ក្រែមវីតាមីននេះមិនត្រឹមតែជួយធ្វើឲ្យផ្ទៃមុខរបស់បងប្អូនសស្អាតនិងភ្លឺរលោងលឿនប៉ុណ្ណោះទេតែថែមទាំងជួយកាត់បន្ថយស្នាមជាំស្នាមអុចខ្មៅស្បែកស្ងួតនិងស្នាមជ្រីជ្រួញនៅលើផ្ទៃមុខក្នុងរយៈពេលត្រឹមតែ2សប្តាហ៍ប៉ុណ្ណោះប្រសិនបើបងប្អូនចង់បានផ្ទៃមុខដែលតឹងណែនមើលទៅក្មេងជាងវ័យ10ឆ្នាំនិងផ្ដល់សំណើមដល់ផ្ទៃមុខរបស់បងប្អូនក្នុងរដូវរងានេះវីដេអូនេះគឺសម្រាប់បងប្អូនអ្វីដែលបងប្អូនត្រូវការមានដូចជាឆ្នាំងមួយអង្ករមួយក្តាប់ពេញអង្ករល្អសម្រាប់ធ្វើឲ្យមុខសរារាំងមេឡានីនកាត់បន្ថយចំណុចខ្មៅនិងធ្វើឲ្យស្បែកមានពណ៌ស្មើគ្នាត្រូវប្រាកដថាបងប្អូនលាងអង្ករឲ្យបានស្អាតមុននឹងយកមកប្រើប្រាស់ហើយបងប្អូនត្រូវការទឹកកន្លះកូនចានចង្កឹះបន្ទាប់មកយកទៅដាក់ចម្អិនរហូតដល់ទឹកអង្ករក្លាយទៅជាខាប់ពណ៌ដូចទឹកដោះគោរួចហើយត្រងយកទឹកនៅក្នុងទឹកបាយដែលកំពុងក្តៅសូមដាក់ជែលវ៉ាសេលីនចំនួន1ស្លាបព្រាកាហ្វេសូមកូររហូតទាល់តែវារលាយអស់បងប្អូនក៏អាចប្រើប្រេងដូងឬប្រេងវីតាមីន E ជំនួសឲ្យវ៉ាសេលីនក៏បានដែរវ៉ាសេលីនដើរតួនាទីជាសារធាតុផ្ដល់សំណើមដ៏ល្អក្នុងការចាក់សរសំណើមនិងការពាររនាំងស្បែកជាពិសេសសម្រាប់ស្បែកស្ងួតរួចហើយដាក់ចែប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាបាយចែប្រទាលកន្ទុយក្រពើជួយបំបាត់ស្នាមជាំកាត់បន្ថយស្នាមអុចខ្មៅផ្ដល់សំណើមដល់ស្បែកនិងកាត់បន្ថយស្នាមជ្រីជ្រួញហើយបងប្អូនត្រូវការទឹកដោះគោស្រាបចំនួន1ស្លាបព្រាបាយទឹកដោះគោល្អសម្រាប់ស្បែកព្រោះអាស៊ីតឡាតិករបស់វាជួយជំរុញកោសិកាចាស់ៗផ្ដល់សំណើមយ៉ាងឆាប់រហ័សចិញ្ចឹមបំពន់និងកែលម្អពណ៌សម្បុរស្បែករបស់បងប្អូនឲ្យសមមាត់ភ្លឺថ្លាគ្រីមធ្វើឲ្យមុខសរបស់យើងគឺបានរួចរាល់សូមចាក់គ្រីមទឹកអង្ករនេះចូលទៅក្នុងខ្លងនិងរក្សាទុកនៅក្នុងទូទឹកកកបងប្អូនអាចទុកប្រើប្រាស់បានយូររហូតដល់ទៅ3ទៅ4សប្តាហ៍របៀបប្រើប្រាស់សូមលាបថ្នាំនៅលើផ្ទៃមុខនិងករបស់បងប្អូនដែលបានលាងសម្អាតស្អាតបងប្អូនអាចប្រើគ្រីមនេះជាម៉ាស់លាបប្រចាំថ្ងៃឬជាក្រែមលាបពេលយប់ក្រែមនេះល្អបំផុតគឺលាបនៅពេលយប់រួចបងប្អូនអាចលាបឡេដែលបងប្អូនប្រើជារៀងរាល់ថ្ងៃពីលើក៏បានដែររួចហើយទុកចោលពេញមួយយប់បន្តប្រើគ្រីមអង្ករនេះជាប្រចាំនឹងជួយធ្វើឲ្យផ្ទៃមុខរបស់បងប្អូនសភ្លឺថ្លានិងក្មេងជាងវ័យបញ្ហាផ្ទៃមុខរបស់បងប្អូននឹងថយចុះពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំប្រកាសថាបងប្អូននឹងចូលចិត្តនិងឃើញលទ្ធផលតាំងពីការប្រើប្រាស់សប្តាហ៍ដំបូង